សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងកម្មវិធីផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកថ្ងៃសុក្រទី23ខែមីនាឆ្នាំ2018នេះខ្ញុំជឹងពូជិននិងសហការី VOA សំឡេងសហរដ្ឋអាមេរិកសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washington តទៅនេះអ្នកស្រីស៊ូពេជ្រណាសូមជូនដើមរឿងព័ត៌មានសំខាន់ៗសេចក្តីថ្លែងការណ៍រួមស្តីពីស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាសភាតំណាងរាស្ត្រសហរដ្ឋអាមេរិកអនុម័តសំណើថវិកាចំនួន 1.3 លានលានដុល្លារយ៉ាងហោចណាស់មានមនុស្ស14នាក់បានស្លាប់ក្នុងហេតុការណ៍បំផ្ទុះរថយន្តក្នុងរដ្ឋធានី Mogadishu នៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅពេលព្រឹកនេះពីរាជធានីភ្នំពេញមានសក្តីរាយការណ៍អំពីតុលាការខេត្តកំពង់ស្ពឺតម្កល់សាលក្រមឲ្យស្ត្រីយកស្បែកជើងគប់ស្លាករូបលោកហ៊ុនសែននិងលោកហេងសំរិនឲ្យជាប់ក្នុងពន្ធនាគារ2ឆ្នាំនិងសក្តីរាយការណ៍ពីថ្នាក់ដឹកនាំនិងអនុម័តផែនការអភិវឌ្ឍ4ឆ្នាំបន្ទាប់នៃទន្លេមេគង្គខណៈមានការព្រួយបារម្ភអំពីទំនប់វារីអគិសនីហើយពីប្រទេសម៉ាឡេវីមានសក្តីរាយការណ៍ពីម៉ាឡេវីបញ្ចេញយុទ្ធសាស្ត្រថ្មីដើម្បីពង្រឹងភាពស្មើគ្នានៃ gender ក្នុងសភាសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលជូនដោយអ្នកស្រីស៊ូពេជ្រចិន្តាសូមអញ្ជើញចិន្តាបាទអរគុណលោកពេជ្រចិន្តលោកអ្នកនាងកំពុងស្ដាប់ការអានព័ត៌មានដោយផ្ទាល់ពីកម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washington ប្រទេសណូវែលសេឡង់បានចេញសេចក្តីថ្លែងការណ៍តំណាងឲ្យក្រុមប្រទេសចំនួន44សេចក្តីថ្លែងការណ៍រួមទាំងនោះមានខ្លឹមសារដូចតទៅសហគមន៍អន្តរជាតិបានផ្តល់ការគាំទ្រជាខ្លាំងដល់ការអភិវឌ្ឍប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាក្នុងអំឡុងពេល25ឆ្នាំចាប់តាំងពីរដ្ឋធម្មនុញ្ញបង្កើតឲ្យមានប្រជាធិបតេយ្យសេរីពហុបកអន្តរាគមន៍ក្នុងរយៈពេលប្រមាណទសវត្សរ៍កន្លងមកនេះធ្វើឲ្យយើងអបអរសាទរជាខ្លាំងចំពោះការវិវត្តជាវិជ្ជមាននៅក្នុងប្រទេសកម្ពុជាចាប់តាំងពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991មកលទ្ធផលជាវិជ្ជមានរួមមានជោគជ័យនៃការបោះឆ្នោតជាតិឆ្នាំ2013និងការបោះឆ្នោតឃុំសង្កាត់ក្នុងឆ្នាំ2017ដោយសារតែប្រទេសកម្ពុជាឈានជិតដល់ការបោះឆ្នោតជាតិដែលនឹងធ្វើឡើងនៅថ្ងៃទី29ខែកក្កដាខាងមុខនេះសន្តិភាពនិយមរបស់យើងដែលមានកន្លងមកត្រូវបានជំនួសមកវិញនៅក្តីបារម្ភជាខ្លាំងអំពីការធ្លាក់ចុះយ៉ាងធ្ងន់ធ្ងរនៃសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយនៅក្នុងប្រទេសកម្ពុជាការដាល់ថយក្រោយទាំងនេះរួមមានសញ្ញានៃការបង្ក្រាបក្រុមប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនៅក្នុងប្រទេសកម្ពុជាជាដើមយើងមានក្តីបារម្ភដូចទៅនឹងការលើកឡើងរបស់ឧត្តមស្នងការជាន់ខ្ពស់នៃអង្គការសហប្រជាជាតិនិងអ្នករាយការណ៍ពិសេសអំពីវិធានការរបស់រដ្ឋាភិបាលកម្ពុជាដែលនឹងធ្វើឲ្យប៉ះពាល់ដល់ការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅក្នុងខែកក្កដានៅក្នុងប្រទេសកម្ពុជានាពេលខាងមុខនេះដើម្បីឲ្យរដ្ឋាភិបាលកម្ពុជារក្សាភាពស្របច្បាប់របស់ខ្លួនបាននោះរាល់ការបោះឆ្នោតត្រូវតែធ្វើឡើងដោយសេរីយុត្តិធម៌និងអាចទុកចិត្តបានក្រុមសភាតំណាងរាស្ត្រសហរដ្ឋអាមេរិកកាលពីថ្ងៃប្រហ័សបានអនុម័តសំណើថវិកាចំណាយចំនួន 1.3 លានលានដុល្លារនៅមុនផែនការដែលអាចទប់ស្កាត់កុំឲ្យមានការបិទទ្វាររដ្ឋាភិបាលសំណើនេះបានអនុម័តតាមរយៈការបោះឆ្នោតដោយទទួលបានសំឡេង256ទល់នឹង167ហើយឥឡូវនេះបានបញ្ជូនទៅកាន់ព្រឹទ្ធសភាដែលមានពេលរហូតដល់ពាក់កណ្ដាលអាទ្រាថ្ងៃសុក្រដើម្បីធ្វើការអនុម័តនិងបញ្ជាកុំឲ្យមានការបិទទ្វាររដ្ឋាភិបាលជាលើកទី3នៅក្នុងឆ្នាំនេះការបោះឆ្នោតក្នុងចំណោមសភាតំណាងរាស្ត្របានធ្វើឡើងនៅប្រមាណម៉ោងបន្ទាប់ពីឯកសារសំណើថវិកាជិត 2,200 ទំព័រត្រូវបានផ្សព្វផ្សាយកាលពីយប់ថ្ងៃពុធដោយសារតែសំណើនេះទំនងជាសំណើច្បាប់ចុងក្រោយដែលត្រូវធ្វើការអនុម័តនៅក្នុងឆ្នាំនេះក្រុមសមាជិកសភាបានព្យាយាមដាក់បញ្ចូលថវិកាក្រុងចំណាយរបស់ពួកគេសំណើថវិកាចំណាយដ៏ធំរបស់គណៈបកទាំងពីរនឹងបន្តផ្ដល់ដល់ថវិកាដល់រដ្ឋាភិបាលរហូតដល់ចុងខែកញ្ញានេះសំណើនេះនឹងជួយដល់គម្រោងបង្កើនថវិកាយោធារបស់លោកប្រធានាធិបតី Trump បានទទួលជោគជ័យគណៈមានការរឹតបន្តឹងយ៉ាងខ្លាំងទៅលើគោលនយោបាយអន្តរប្រវេសន៍របស់លោកសំណើថវិកាដែលស្ថាវិមានថាលោក Trump បានគ្រប់គ្រងនោះនឹងបង្កើនថវិកាចំណាយលើផ្នែកយោធារួមទាំងដំឡើងប្រាក់ខែចំនួន 2.4% សម្រាប់កងកម្លាំងយោធាលោក Paul Ryan ប្រធានរដ្ឋសភាសហរដ្ឋអាមេរិកកាលពីថ្ងៃប្រហ័សបានផ្ដល់បទសម្ភាសដល់ស្ថានីយ៍ទូរទស្សន៍ Fox News ថានេះប្រហែលជាជ័យជំនះដ៏ធំបំផុតគឺជាអ្វីដែលយើងកំពុងធ្វើសម្រាប់ទាហានជើងទឹកកងទ័ពអាកាសកងទ័ព
កងទាហានម៉ារីននិងអតីតយុទ្ធជនរបស់យើងយ៉ាងហោចណាស់មានមនុស្ស14នាក់ត្រូវបានសម្លាប់នៅក្នុងហេតុការណ៍បំផ្ទុះរថយន្តមួយដែលផ្ទុកដោយសារធាតុផ្ទុះកាលពីថ្ងៃព្រហស្បតិ៍នៅក្នុងទីក្រុង Mogadishu រដ្ឋធានីប្រទេសសូម៉ាលីពួកអាញាធរសូម៉ាលីបាននិយាយថារថយន្តបានផ្ទុះនៅខាងក្រៅសន្តិការ Wehelia ដែលមានដែលតែងតែមានពួកអ្នកនយោបាយនិងអ្នកជំនាញតែងតែទៅស្នាក់នៅក្នុងសន្តិការនោះសន្តិការនោះស្ថិតនៅក្នុងតំបន់មមាយិកក្នុងរដ្ឋធានី Mogadishu លោក Abdelaziz Hilhiban អ្នកនាំពាក្យឲ្យរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបាននិយាយថារថយន្តមួយគ្រឿងដែលមានផ្ទុកគ្រឿងផ្ទុះបានចតនៅខាងក្រៅសន្តិការលើផ្លូវដែលមានការមមាញឹកបានផ្ទុះឡើងរហូតដល់ពេលនេះយើងអាចបញ្ជាក់បានថាមានមនុស្សចំនួន14នាក់បានស្លាប់និង5នាក់ទៀតបានរងរបួសសាក់សីម្នាក់ដែលបានឃើញសាកសពមនុស្សបានប្រាប់ VOA ថារថយន្តនោះបានចតនៅលើផ្លូវម្ខាងទៀតនៅទល់មុខនឹងសន្តិការនោះរថយន្តនោះបានផ្ទុះនឹងបានបំផ្លាញអគារនៅក្បែរនោះនឹងបានសម្លាប់ជនស៊ីវិលជាច្រើនដែលភ្នាក់ងារគឺជាអ្នកដើរតាមផ្លូវនៅទីនោះសហរដ្ឋអាមេរិកកាលពីថ្ងៃព្រហស្បតិ៍បានដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើអ្នកជំនាញអាវុធគីមីជនជាតិបារាំងម្នាក់និងកងកម្លាំងសកម្មប្រយុទ្ធអ៊ូបេគីស្ថានដែលបានអះអាងថាពួកគេទាំងនេះបានគ្រប់គ្រងដល់ភេរវកម្មនៅក្នុងសង្គ្រាមស៊ីវិលក្នុងប្រទេសសេរីក្រសួងការបរទេសសហរដ្ឋអាមេរិកបានប្រកាសជនឈ្មោះ Joe Abspermen ដែលជាអ្នកជំនាញអាវុធគីមីជាន់ខ្ពស់ម្នាក់របស់ក្រុមរដ្ឋអ៊ីស្លាមនិងកងកម្លាំងខាទីបាតអាល់អ៊ីម៉ានអាល់ប៊ូហារីជាកងកម្លាំងសកម្មប្រយុទ្ធអ៊ូបេគីស្ថានត្រូវបានចាត់ទុកថាជាភេរវជនសកលលោកសំសុខាត្រូវបានតុលាការខេត្តកំពង់ស្ពឺកាត់ទោសដោយកំបាំងមុខឲ្យជាប់ក្នុងពន្ធនាគាររយៈពេល2ឆ្នាំនៅពេលដែលអ្នកស្រីបានគេចខ្លួនទៅប្រទេសថៃបន្ទាប់ពីអ្នកស្រីបានយកស្បែកជើងគប់ស្លាកគណៈបកប្រជាជនកម្ពុជាដែលមានរូបលោកហ៊ុនសែននាយករដ្ឋមន្ត្រីនិងលោកហេងសំរិនប្រធានសភាដែលមាននៅលើស្លាកគណៈបកគ្រប់គ្រងប្រទេសជាថ្មីម្ដងទៀតកាលពីថ្ងៃពុធតុលាការខេត្តកំពង់ស្ពឺបានសម្រេចតម្កល់ការកាត់ទោសកម្បាំងមុខនោះឲ្យនៅដដែលមន្ត្រីសិទ្ធិមនុស្សមិនហ៊ានអត្ថាធិប្បាយទេការកាត់ទោសនេះយុត្តិធម៌ឬយ៉ាងណាព្រោះក្តីក្តាមនេះមានជាប់ពាក់ព័ន្ធនឹងអ្នកដែលមានអំណាចកំពូលកំពូលលោកហុលរស្មីនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅសាលាដំបងខេត្តកំពង់ស្ពឺបានសម្រេចតម្កល់ការកាត់ទោសកំបាំងមុខស្ត្រីយកស្បែកជើងគប់ស្លាកគណបកប្រជាជនកម្ពុជាឲ្យជាប់ក្នុងពន្ធនាគាររយៈពេល2ឆ្នាំនិងពិន័យជាប្រាក់5លានរៀលនេះបើយោងតាមសេចក្តីប្រកាសរបស់អង្គការការពារសិទ្ធិមនុស្សលីកាដូដែលបានចេញផ្សាយនៅថ្ងៃព្រហស្បតិ៍អ្នកស្រីសំសុខាត្រូវបានចោទប្រកាន់ពីបទប្រមាថនិងបទញុះញង់ឲ្យមានការរើសអើងក្នុងខែមេសាឆ្នាំ2017ភ្លាមៗបន្ទាប់ពីអ្នកស្រីបានបង្ហោះវីដេអូនៅលើបណ្ដាញសង្គម Facebook បង្ហាញពីសកម្មភាពរបស់អ្នកស្រីកំពុងគប់ស្បែកជើងទៅលើស្លាកគណបកប្រជាជនកម្ពុជាដែលមានរូបថតលោកហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានិងលោកហេងសំរិនប្រធានរដ្ឋសភាជាតិក្រោយការប្រកាសចាប់ខ្លួនអ្នកស្រីសំសុខាបានភៀសខ្លួនទៅកាន់ប្រទេសថៃនៅក្នុងវីដេអូដែលបានបង្ហោះជាសាធារណៈក្នុងខែមេសាឆ្នាំ2017មុនពេលបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់មានរូបបញ្ចូលនៅពាក្យពេចន៍និងមតិរិះគន់ខ្លាំងៗរបស់អ្នកស្រីចម្ពោះនាយករដ្ឋមន្ត្រីនេះបើយោងតាមសេចក្តីប្រកាសរបស់អង្គការការពារសិទ្ធិមនុស្សលីកាដូដែល VOA បានទទួលលោកអំសំអាតប្រធានការិយាល័យបច្ចេកទេសស៊ើបអង្កេតរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សលីកាដូបានប្រាប់ VOAនៅថ្ងៃប្រហោះនេះថាតុលាការខេត្តកំពង់ស្ពឺមិនមានការបន្ធូរបន្ថយក្នុងការកាត់ក្តីរបស់ខ្លួនទេដោយបានរក្សាទុកដដែលនៅការផ្ដំទាទោសដោយកំបាំងមុខប្រឆាំងនឹងអ្នកស្រីសំសុខាលោកបានបដិសេធមិនធ្វើសេចក្តីអធិប្បាយអំពីយុត្តិធម៌សម្រាប់ការកាត់ក្តីនេះតែលោកមានប្រសាសន៍ថារាល់ក្តីក្តាមរបស់អ្នកមានអំណាចនិងអ្នកទុនខ្សោយគឺអ្នកទុនខ្សោយរមែងតែទទួលទោសធ្ងន់ធ្ងរខ្ញុំតែងតែសង្កេតឃើញចិត្តទេកន្លងមកថាបើសិនជាតកតងនឹងថ្នាក់ដឹកនាំអីបើសិនជាថ្នាក់ដឹកនាំឬក៏អ្នកដែលមានអំណាចអីហើយគូភាគីម្ខាងទៀតការកាត់សក្តីទៅច្រើនតែដាក់អតិបរមាតែម្ដងណាបាទនៅមុនការប្រកាសតម្កល់ការកាត់ទោសអ្នកស្រីសំសុខានៅថ្ងៃប្រហ័ននេះអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watchបានប្រតិកម្មនឹងអាញាធរថៃដែលបានចាប់បញ្ជូនស្ត្រីរូបនេះពីប្រទេសថៃមកកម្ពុជាវិញកាលពីខែកុម្ភៈទោះបីជាគាត់បានទទួលបានសិទ្ធិជ្រកកោននៅក្នុងខែកុម្ភៈដដែលនេះអង្គការសិទ្ធិមនុស្សមួយនេះបានអំពាវនាវឲ្យអាញាធរកម្ពុជាដោះលែងស្ត្រីឈ្មោះសំសុខានេះ
chiếc bọn toán hai tha ca chập chun đại tụ tụ ban sự thị trường cao anh kịch tranh bị ca thu tục bộ mình nên nam mũi hai bình chun đại bằng khom bài này cứ chỉ ca thu từ luôn là cam nâng rụm lốp sự thị mình đối giáng thuần thung ngô nẹt xây xong sự khá tới ban chập khluôn nam bị ca bằng quạ bị chập khluôn khum khluôn tranh đại chạy cầm ốc rệt cồn thia này sẽ làm bông khát cồn bông sư nơi môn ca chập khluôn này nẹt xây xong sự khá tới ban tờ la ca sầm rách bọn tiêu tu đại cầm bằng mục đã phun từ nơi kia cầm nót rịa pil pich nam cất chập bị thay chập khluôn ban nâng bị nơi chế prạ pram liên riêng bị bọt nhu nhung ở miền ca rửa áng nâng chế prà mát prà prật nơi khum riêng sọc bây nốt khai prà xe nụ ca bị thay thị mũi khai mê xa chanam bị bọt đọc prà mpì. Cảm ơn ông ca sử thị mạng ổn trả chết cầu miền ông ca sử thị mạng ổn chết chế tràn tiết bàn thị côn thai chậm nạt ca nơi ca mạng chun sử trái chmú xong sử khá bị prà thị thay một cách tốt nơi Campuchia cư chì ca rùm lốp sử thị mạng ổn giang thun thông hai tha ca chạp khuôn chôn phía khuôn. Đại bàn ăn ở Watt sử thị nơi dụ bài này nâng khai chế xâm biệt mùi tiết tật đo nẹ đại hiên rì côn cổng mê đường nôm nơi Campuchia. Trong này, ai ca rì gà lây ở đông sân ca ông ca giả hạ bởi chế chết tụt tụt bằng tốc sử thị mạng ổn ở Campuchia bằng hành ca khỏi chất trong phố ca chạp mạng chun sử trái khmai mà nẹ này. Pi bởi tế thay trở lọc một Campuchia vinh bằng tốt pi ông ca sử thị mạng ổn ở thông mùi này chặt tục sử trái rụp nút tha chỉ chôn phía khuôn rùi tờ hào nụ. Tạm sẽ kể bởi các bộ ông ca ca phía sử thị mạng ổn lý cả đô này sẽ xong sử khá thơ lọc trực ban chùm rùm chùm rèm ở đông bọc hói. Cả bị thay đi đập rám khai mịn ná cho năm bị bọn đập rầm bầy. Rê ca bị rê chân ni phânông bình khuyên ông hồ rẽ xe mây VOA. Campuchia nông thơ chìa mạng chạp tế này kích bởi chung cầm phùl này bằng đà bởi tế này tình lê mê công này đàm khai cao ní đài nâng bởi bất tơ này khai xìm riêm. Nhi chìa kích bởi chung cầm phùl đài thơ lạng riêng rõ buôn chân nằm ở đòn. Mình thấy Campuchia ban ấy đang thả kích bởi chung ní cứ đám bầy bằng chạy lạng vinh bì ca bất đạch nhà rõ bỏ thân nạc đặc nguồm này bởi tế tình lê mê công tới lưu ca áp hi vọt thôn thiên tật kích bởi chung ní nâng át nông mắt phèn ca buôn chân nằm khang mộc thiệt phóng đại lục xôn nà rân nơi VOA rìa ca bì đi krong phnom pinh đôi tò tờ. Nạc đặc nguồm cầm phùl này bởi tế nà tam đoàn tình lê mê công nâng chua bởi chung khanhia nâng khanong khai xìm riêp này bởi tế Campuchia nâng đám khai mê xa ní. Đại chia kịch bởi chung khăn ông ca ảnh ổn mắt, nơi phán ca buôn chân nằm. Khăn nạ đại miền ca bồi bà rõm, lỡ tùm nốt về rì ạ kì xin ní, đại công phung trở bàn sang sóng, lỡ tùa tình lễ mê công. Nơi chia kịch bởi chung lỡ tì bấy, đại thơ vơ làng chia riêng rùa buôn chân nằm mặt đón. Đại lỡ tì mùi ca bì chân nằm bì bọn đọc, thơ vơ làng nơi bà tế Thái. Lỡ tì bì khăn ông chân nằm bì bọn đọc buôn, thơ vơ làng nơi bà tế Việt Nam. Kịch bởi chung công phù, đại thơ vơ làng cọng ca riêng chóng. Đói cân nạc cầm ca tờ lê mê cống hào cắt thà âm ổ xí, đại miên mô lật hàn nơi bà tế Láo, nâng trâu cho ruộng đòi thân nạc đặc nôm bì bà tế tờ lê mê cống, ruộng miên bà tế Thái, Láo, Campuchia, Việt Nam, nâng mân trây choan kapu bì bà tế chấn nâng mi dân má, đại chia đại cú bì phía xa. Sẽ kết đây bà ca bò rộng miên rò bò cân nạc cầm ca tờ lê mê cống bàn bàn chạy thà, kích bà chung cầm bù tờ lê mê cống, đại thơ làng buôn chân nằm ở đòn ní, nâng bà mô phát đông thân nạc đất nôm nơi dô bài tiền ớ, đang bay đọc sài nơi ca bà chốm, nâng ở ca nhiên nì đại công phong cả láng nơi lơ tùa tình lễ mê công. Viết chi ở ca môi xâm rạp bà mô rọt tha bị bá nơi bà tế chia xa mạ chất, cả nạc ca mạ ca tình lễ mê công tiền buôn, đang bay bì nất làng vinh, nơi ca bà đạch nhà đại thơ làng buôn chân nằm mốn, nâng dô bà rôm tơ lơ dô tật xác xâm rạp à nạ cột. Lúc tai nào vụt ạ à kẹt lịch hạt tí ká nây cả nạ ca mạ tí ká chiết tình lê mê cống. Ban thả lành bạp VOA ca bị thân ngay chẳng thà, kịch bởi chung cầm phú, đã Campuchia thơ chia mà chạp tía. Miên cô bầm non bay thông thông, cư tì muối, đang bay rùm lực làng vinh, nơi ca phát đạch nhà nây bà tê chia xa mạ chất. Cả nạ ca mạ ca tình lê mê cống, lơ kịch xa hạ bà tế bạch ca rồi viên khả nha nâng khả nha. Sở rập tam kịch bồng priêng tình lê mê cống, chân nằm 1495. Tỷ phí bình đất làng vinh, xa mặt tập hòa đại cân nạc cầm ca tuần lê mê cống, bàn thơ ca bị buôn chân nằm mốn. Nâng tỷ bấy cư ca ảnh mặt phán ca buôn chân nằm bằng tòa tiệt. Lúc bằng tòa thà, còn lòng tư miên ca bụi bà róm. Ông bí ca sang song tùm nục về ri ạ kì xin ní chia bằng tòa bằng tòa. Nơi lơ tuần lê mê cống, chia bí xét ca sang song tùm nục rộp bọc bà tế lào. Lúc tai nào vốt miên bà xa thà. ការឡើងយើងមានគម្រោងបរិយាជំនាញធំធំដូចក្នុងប្រទេសខ្លះណាដូចជាអាវអេសិចិនឯខាងលើយើងក៏មានការប្រើប្រាស់លើការថាមពលហើយនឹងបញ្ហាគម្រោងវិរៈសាស្ត្រធំធំមួយចំនួនដែលប្រើប្រាស់ទឹកទាំងហ្នឹងគឺជាការបារម្ភបញ្ហាប្រឈមទាំងហើយនឹងទន្ទឹមមានការជិះ
្រាប់ព្រោះផងដែរនៅក្នុងហាងលីវីទុំហ្នឹងអញ្ចឹងប្រមុខរដ្ឋាភិបាលទាំងបួនហ្នឹងជួបគ្នាដើម្បីពិភាក្សាហើយជជែកគ្នាបាក់ដូរទស្សនៈគ្នាអំពីការគ្រប់គ្រងហាងលីវីទុំហ្នឹងបាទតាមលោកតែនាវុធមុននឹងមានកិច្ចប្រជុំថ្នាក់ដឹកនាំកំពូលដែលធ្វើឡើងនៅថ្ងៃទី5ខែមេសានិងមានសន្និសីទអន្តរជាតិនៅថ្ងៃទី2និងថ្ងៃទី3ខែមេសាដែលអនុញ្ញាតឲ្យភាគីពាក់ព័ន្ធពិភាក្សាបញ្ចេញយោបល់និងបង្ហាញការព្រួយបារម្ភនានាអំពីទន្លេមេគង្គហើយបន្ទាប់មកនឹងមានកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីនៅថ្ងៃទី4ខែមេសានៅពេលបញ្ចប់កិច្ចប្រជុំកំពូលនេះប្រទេសទាំងអស់នឹងរួមគ្នាចេញសេចក្តីថ្លែងការណ៍ក្រុងសៀមរាបដោយនឹងមានការបដិញ្ញាអភិវឌ្ឍទន្លេមេគង្គប្រកបដោយស្មារតីសាមគ្គីភាពមិត្តភាពនិងកិច្ចសហប្រតិបត្តិការនេះបើយោងតាមលោកតែនាវុធនាយកប្រតិបត្តិនៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាលោកតឹកវណ្ណរាមានប្រសាសន៍ថាសង្គមស៊ីវិលនៅកម្ពុជារាប់សិបអង្គការនឹងដាក់លិខិតទៅរដ្ឋាភិបាលមុនកិច្ចប្រជុំដើម្បីជំរុញឲ្យមានការការពារទឹកទន្លេមេគង្គនិងជំរុញឲ្យមានការអភិវឌ្ឍប្រកបដោយចីរភាពកិច្ចប្រជុំកំពូលនេះធ្វើឡើង2-3ខែប៉ុណ្ណោះបន្ទាប់ពីកិច្ចប្រជុំកំពូលនៃកិច្ចសហប្រតិបត្តិការមេគង្គឡានឆាងលើកទី2ដែលធ្វើឡើងនៅទីក្រុងភ្នំពេញកាលពីខែមករាដោយមានវត្តមានរបស់នាយករដ្ឋមន្ត្រីចិនលោកលីកឈាងថ្នាក់ដឹកនាំនៃប្រទេសទាំងនោះបានអនុម័តផែនការ5ឆ្នាំនៃការអភិវឌ្ឍទន្លេមេគង្គផងដែរប្រទេសឡាវកំពុងសាងសង់ទំនប់វារីអគ្គិសនីមួយចំនួននៅលើតួទន្លេមេគង្គក្រោមក្នុងនោះមានទំនប់សាយាបូរីនិងទំនប់ដនសាហុងដែលនាំឲ្យមានការព្រួយបារម្ភអំពីផលប៉ះពាល់លើធនធានទឹកនិងត្រីប្រទេសឡាវក៏មានគម្រោងសាងសង់ទំនប់វារីអគ្គិសនីមួយទៀតឈ្មោះប៉ាបេងដែលផ្ដល់ថាមពលក្នុងបរិមាណ912មេហ្គាវ៉ាត់និងមានតម្លៃប្រមាណ2372លានដុល្លារអាមេរិកបច្ចុប្បន្ននេះគម្រោងកំពុងស្ថិតក្នុងដំណាក់កាលពិគ្រោះយោបល់តាមយន្តការរបស់គណៈកម្មការទន្លេមេគង្គលោកដាវងផនកៅលេខាអចិន្ត្រៃយ៍នៃក្រសួងថាមពលនិងរ៉ែរបស់ប្រទេសឡាវបានថ្លែងប្រាប់ VOA នៅថ្ងៃអង្គារនេះថាភាគីឡាវសង្ឃឹមថាប្រទេសទាំងអស់នឹងបន្តកិច្ចសហប្រតិបត្តិការបន្ថែមទៀតលើការអភិវឌ្ឍនៅទន្លេមេគង្គខ្ញុំនឹងរំពឹងថាយើងនឹងបន្តកិច្ចសហប្រតិបត្តិការលើការអភិវឌ្ឍទួមេទន្លេមេគង្គបន្តទៀតលោកដាវងផនកៅបានការពារថាมันមានផលប៉ះពាល់ពីទំនប់វារីអគ្គិសនីដែលសាងសង់ដោយប្រទេសឡាវនោះទេលោកមានប្រសាសន៍ថាពីមុនគេនិយាយថាប្រសិនបើទំនប់ដនសាហុងរាំងខ្ចប់ទឹកនឹងមានការធ្លាក់ចុះត្រីប៉ុន្តែឥឡូវនេះទំនប់បានខ្ទប់ទឹកជាង2ឆ្នាំមកហើយប៉ុន្តែมันមានអ្វីកើតឡើងចំពោះត្រីនោះទេយើងមានការសិក្សានិងមានការរៀបចំការកាត់បន្ថយផលប៉ះពាល់បានយ៉ាងត្រឹមត្រូវប្រទេសឡាវមានផែនការក្លាយជាអ្នកលក់ថាមពលដ៏ធំមួយនៅក្នុងបណ្ដាប្រទេសជាសមាជិកអាស៊ានបើតាមមន្ត្រីឡាវទំនប់វារីអគ្គិសនីសាយាបូរីត្រូវបានសាងសង់ហើយប្រហែល 80% ខណៈទំនប់វារីអគ្គិសនីដនសាហុងត្រូវបានសម្រេចបានប្រមាណ 50% មន្ត្រីឡាវបានបញ្ជាក់ថាទំនប់វារីអគ្គិសនីទាំងពីរនេះនឹងត្រូវបញ្ចប់ការសាងសង់នៅពាក់កណ្ដាលឆ្នាំ2019អ្នកស្រី Maureen Harris នាយិកាទទួលបន្ទុកកម្មវិធីនៅអាស៊ីអាគ្នេយ៍នៃអង្គការទន្លេអន្តរជាតិ International Rivers បានថ្លែងប្រាប់ VOA តាមសារអេឡិចត្រូនិកឬ email ថាសហគមន៍នៅក្នុងប្រទេសថៃនិងប្រទេសឡាវត្រូវបានរាយការណ៍ថារងផលប៉ះពាល់ពីទំនប់វារីអគ្គិសនីរបស់ឡាវជាច្រើនឆ្នាំមកហើយក្នុងនោះមានការប៉ះពាល់ទៅលើលំហូរកំណល្បាប់ប៉ះពាល់ប្រព័ន្ធអេកូឡូស៊ីនិងប៉ះពាល់ត្រីនៅផ្នែកខាងក្រោមផងដែររាយការណ៍ពីរាជធានីភ្នំពេញខ្ញុំសុនារិន VOA ប្រទេសម៉ាឡេវីកំពុងបញ្ចេញយុទ្ធសាស្ត្រសហគមន៍ថ្មីមួយដើម្បីបង្កើនការចូលរួមរបស់ស្ត្រីក្នុងការបោះឆ្នោតឆ្នាំ2019ស្ត្រីសពថ្ងៃកាន់កាប់តែ15កៅអីប៉ុណ្ណោះនៅក្នុងសភាហើយតំណែងជាប់ឆ្នោតនានាក្នុងកម្រិតរដ្ឋាភិបាលមូលដ្ឋាន
កាន់តែពោពេញដោយបរិសុទ្ធលោកឡាម៉ែកម៉ាស៊ីណានៃ VA រាយការណ៍ពីទីក្រុង Blantyre លោកចាប់ចត្រាជួនសក្តីប្រែសម្រួលដូចថតទៅប្រទេសម៉ាឡាវីសង្ឃឹមបង្កើនការចូលរួមនយោបាយរបស់ស្ត្រីក្នុងការបោះឆ្នោតឆ្នាំ2019ដែលផ្ដោតលើសហគមន៍ជនបទនានាលោក Wisdom Chimwede ជាអ្នកឯកទេសទំនាក់ទំនងសម្រាប់កិច្ចប្រដូចផ្ដើមមួយដែលហៅថាភ្នាក់ងារគ្រប់គ្រងយុទ្ធនាការបោះឆ្នោត 50-50 ភ្នាក់ងារដែលទៅបង្កើតមុនពេលការបោះឆ្នោតឆ្នាំ2019នេះមានគោលដៅជួយគាំទ្រស្ត្រីក្នុងរដូវកាលយុទ្ធនាការឃោសនាបោះឆ្នោតនិងបង្កើនចំនួនស្ត្រីក្នុងមុខងារតំណាងរាស្ត្រនិងមុខងារថ្នាក់ដឹកនាំផ្សេងៗទៀតលោក Chimwede និយាយថា This time around the emphasis and the focus is looking at and ensuring that the structures in the village លើកនេះការសង្កត់ធ្ងន់នឹងការផ្ដោតសំខាន់គឺព្យាយាមធានាឲ្យបានថារចនាសម្ព័ន្ធនានានៅក្នុងភូមិចូលរួមធានាឲ្យស្ត្រីមកចូលជាសមាជិកស្ត្រីក្រោកឈរស្ត្រីត្រូវបានគេបោះឆ្នោតឲ្យកាន់តំណែងពេលឆ្នាំ2019មកដល់ភ្នាក់ងារគ្រប់គ្រងយុទ្ធនាការបោះឆ្នោត 50-50 នេះនឹងចាប់ដៃគូជាមួយអង្គការក្រៅរដ្ឋាភិបាលនិងក្រុមសាសនានានាហើយនឹងប្រើបច្ចេកវិទ្យាដើម្បីគ្រប់គ្រងបេក្ខនារីសភាទាំងឡាយលោក Chimwede បន្តថា It's a simple to where you call to a number and you listen to a recorded voice វាជាឧបករណ៍សាមញ្ញមួយដែលអ្នកហៅទៅកាន់លេខទូរស័ព្ទមួយហើយអ្នកស្ដាប់សំឡេងថតទុកមុនមួយបើអ្នកចង់បានព័ត៌មានលើសំណួរណាមួយអ្នកនឹងត្រូវគេបញ្ជូនទៅលេខទូរស័ព្ទជាក់លាក់ណាមួយនេះគឺដើម្បីធ្វើឲ្យប្រកាសថាអ្នកទទួលយកបានព័ត៌មានលើសំណួរដែលអ្នកមានលើវិធីសាស្ត្រដែលអ្នកអាចធ្វើយុទ្ធនាការឃោសនាបោះឆ្នោតលើវិធីសាស្ត្រដែលអ្នកអាចរៀបចំគម្រោងយុទ្ធនាការឃោសនាបោះឆ្នោតហើយនឹងអ្វីដែលអ្នកចង់បានប្រទេសម៉ាឡាវីបានតស៊ូសម្រេចឲ្យបាននូវការដំណាងស្មើគ្នាក្នុងសភាកាលពីការបោះឆ្នោតឆ្នាំ2014បេក្ខនារីសភាឈ្នះតែ30កៅអីនៃកៅអីសរុបចំនួន193ដែលធ្លាក់ចុះពី43កៅអីក្នុងអំឡុងពេលបោះឆ្នោតឆ្នាំ2009អ្នកស្រី Aisha Mambo ដែលជាសមាជិកសភានៃបណ្ដុល Mangochi Kongulu ក្នុងភាគខាងត្បូងប្រទេសម៉ាឡាវីនិយាយថាបេក្ខនារីទាំងឡាយខ្វះធនធានដែលដៃគូប្រកួតប្រជែងជាបរិសមានហើយកិច្ចខំប្រឹងប្រែងជួយគាត់កាលពីមុនបានធ្វើឲ្យមានបញ្ហាលើសដើមអ្នកស្រី Mambo និយាយថា They give us very few tickets towards the end of the campaign period ពួកគេបានឲ្យអាវយឺតមកយើងតិចតួចពេលយុទ្ធនាការជិតចប់ពួកយើងខ្លះមិនបានចែកចាយអាវយឺតទាំងនោះទេពីព្រោះវាមិនបានជួយពួកយើងទេតែវាធ្វើឲ្យខូចយុទ្ធនាការរបស់យើងពេលដែលអ្នកឲ្យអាវយឺតចំនួន50ទៅកាន់មនុស្ស50នាក់ក្នុងចំណោមមនុស្សរាប់ពាន់នាក់ប្រជាជនបាននិយាយថាទេឲ្យអ្នកដែលបានទទួលអាវយឺតទាំងនោះបោះឆ្នោតឲ្យនាងទៅព្រោះពួកគាត់មិនចង់បានពួកយើងអ្នកស្រី Mambo និយាយថាបេក្ខនារីទាំងឡាយក៏ជួបប្រទះការរើសអើងអ្នកស្រីបន្តថា Sometimes when you are campaigning being a woman people call you some different names ជាស្ត្រីម្នាក់ពេលខ្លះពេលអ្នកកំពុងធ្វើយុទ្ធនាការឃោសនាបោះឆ្នោតប្រជាជនដាក់ឈ្មោះឲ្យអ្នកដូចជាស្រីចង្រៃនិងឈ្មោះផ្សេងផ្សេងទៀតសម្រាប់ខ្ញុំពួកគេដាក់ឈ្មោះឲ្យខ្ញុំផ្សេងផ្សេងប៉ុន្តែខ្ញុំមិនខ្វល់ទេខ្ញុំគ្រាន់តែផ្ដោតលើអ្វីដែលខ្ញុំចង់សម្រេចបានលោក Vincent Condoway ដែលជាអ្នកវិភាគនយោបាយក្នុងរដ្ឋធានី Lee Long Wei និយាយថា Achieving the 50-50 campaign for the 2019 election ការធ្វើឲ្យសម្រេចបាននៅយុទ្ធនាការ 50-50 សម្រាប់ការបោះឆ្នោតឆ្នាំ2019គឺមានមហិច្ឆតាពេកហើយហើយវាមិនអាចទៅរួចទេគំភ្លេចថានៅក្នុងប្រទេសម៉ាឡាវីមានជំនឿនិងផ្នត់គំនិតវប្បធម៌នានាដែលមិនចង់ឲ្យស្ត្រីកាន់អំណាចឥឡូវនេះចង់លុបបំបាត់ប្រពៃណីវប្បធម៌ទាំងនេះក្នុងរយៈពេល2ឆ្នាំគឺមិនអាចកើតឡើងនោះទេលោក Condoway និងអ្នកផ្សេងទៀតនិយាយថាការដាក់ចំនួនកម្រិតដូចជាបើកឲ្យមានចំនួនកៅអីក្នុងសភាជាក់លាក់ណាមួយសម្រាប់តែស្ត្រីប៉ុណ្ណោះនឹងមានប្រសិទ្ធភាពក្នុងការពង្រឹងភាពស្មើគ្នានៃ gender ជាងកាលពីឆ្នាំមុនរដ្ឋាភិបាលបានបដិសេធសំណើមួយដែលលើកឡើងដោយគណៈកម្មការច្បាប់ពិសេសដើម្បីកក់ទុកកៅអីក្នុងសភាមួយនៅគ្រប់សង្កាត់ទាំង28នីមួយៗទូទាំងប្រទេសសម្រាប់សមាជិកសភាដែលជាស្ត្រីអញ្ញាធិបតេយ្យបានប្រកាសថាសំណើនេះនឹងតម្រូវឲ្យមានការកែប្រែច្បាប់រដ្ឋធម្មនុញ្ញនិងច្បាប់បោះឆ្នោតគណៈកម្មការរៀបចំការបោះឆ្នោតនៃប្រទេសម៉ាឡាវីត្រូវគេរំពឹងថានឹងចាប់បើកជាផ្លូវការនៅរដូវកាលយុទ្ធនាការឃោសនាបោះឆ្នោតនៅខែក្រោយសម្រាប់ការបោះឆ្នោតឆ្នាំ2019នេះពីរដ្ឋធានី Washington ខ្ញុំចាប់ចត្រា VOA ក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មានពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកតោះទៅនេះអ្នកស្រីស៊ូពេជ្រដាសូមជូនព័ត៌មានពិភពលោកសង្ខេបសូមអញ្ជើញចិនដាបាទអរគុណលោកប៉ូជីន
នៅក្នុងសន្ទរកថាលៀបុគ្គលិកក្រសួងការបរទេសលោករដ្ឋមន្ត្រីការបរទេស Rex Tillerson បានស្នើទៅកាន់អ្នកការទូតអាមេរិកនិងមន្ត្រីរាជការទាំងអស់ឲ្យគោរពគ្នាទៅវិញទៅមកនិងធ្វើការដោយយកសំទោសនិងធ្វើការដោយចាត់ទុកសន្តិសុខសហរដ្ឋអាមេរិកគឺជាការងារអតិភិបលោកបានថ្លែងថាខ្ញុំសូមឲ្យពួកយើងម្នាក់ៗធ្វើយ៉ាងណាធានាថានឹងបំពេញការងារដោយការគោរពដល់អ្នកផ្សេងទៀតនៅកន្លែងនេះអាចមានមនុស្សចិត្តអាក្រក់ច្រើនប៉ុន្តែអ្នកមិនចាំបាច់ធ្វើតាមពួកគេនោះទេលោក Tillerson មិនបាននិយាយអំពីលោកប្រធានាធិបតី Donald Trump ដែលបានបណ្ដេញលោកចេញពីដំណែងដ៏គួរឲ្យភ្ញាក់ផ្អើលនៅតែប្រមាណម៉ោងបន្ទាប់ពីលោកធ្វើដំណើរមកដល់រដ្ឋធានី Washington ពីដំណើរទស្សនកិច្ចរបស់លោកក្នុងទ្វីបអាហ្វ្រិកនោះលោក Tillerson នៅបន្តធ្វើការក្នុងដំណែងជារដ្ឋមន្ត្រីការបរទេសរហូតដល់ថ្ងៃបញ្ចប់អាណត្តិរបស់លោកគឺត្រឹមពាក់កណ្ដាលយប់ថ្ងៃទី31ខែមីនាលោក Tillerson បានថ្លែងបន្តថាសូមឲ្យអ្នកទាំងអស់គ្នាគោរពគ្នាទៅវិញទៅមកមិនថាអ្នកនៅក្នុងដំណែងណានោះទេមេធាវីសំខាន់មួយរូបតំណាងឲ្យលោកប្រធានាធិបតី Donald Trump នៅក្នុងការស៊ើបអង្កេតរបស់រដ្ឋអាជ្ញាពិសេសអំពីការជ្រៀតជ្រែករបស់រុស្ស៊ីនៅក្នុងការបោះឆ្នោតកាលពីឆ្នាំ2016ត្រូវបានគេរាយការណ៍ថានឹងលាលែងចេញពីតំណែងយោងតាមប្រភពដែលបានដឹងពីការសម្រេចចិត្តស្រដៀងគ្នានេះដោយបដិសេធមិនបញ្ចេញឈ្មោះសារព័ត៌មាន The New York Times និង The Washington Post បានរាយការណ៍ថាលោក John Dowd មេធាវីមួយក្នុងចំណោមមេធាវីផ្ទាល់ខ្លួនផ្សេងទៀតរបស់លោក Trump បានស្នើលាលែងចេញពីតំណែងកាលពីថ្ងៃព្រហស្បតិ៍ក្បួនដារបាតុកម្មតវ៉ាដើម្បីជីវិតឬជាភាសាអង់គ្លេសថា March for Our Lives គឺជាគម្រោងបាតុកម្មដែលត្រូវបានបង្កើតឡើងដោយសិស្សសាលានិងដឹកនាំដោយសិស្សសាលានៅទូទាំងប្រទេសដើម្បីទាមទារឲ្យការពារជីវិតរបស់ពួកគេក្លាយជាការងារអាទិភាពមួយនិងដើម្បីបញ្ឈប់ការរីករាលដាលការបាញ់សម្លាប់រង្គាលនៅតាមសាលារៀននៅក្នុងសហរដ្ឋអាមេរិកការហែកក្បួនបាតុកម្មនេះត្រូវបានរៀបចំឡើងដោយសិស្សសាលានៅវិទ្យាល័យ Marjorie Stoneman Douglas នៅក្នុងទីក្រុង Parkland រដ្ឋ Florida ជាកន្លែងដែលមនុស្ស17នាក់ត្រូវបានសម្លាប់នៅក្នុងហេតុការណ៍បាញ់សម្លាប់យ៉ាងរង្គាលចុងក្រោយបំផុតកាលពីថ្ងៃទី14ខែកុម្ភៈការហែកក្បួនបាតុកម្មនេះនឹងធ្វើឡើងនៅថ្ងៃទី24ខែមីនាដោយចាប់ផ្ដើមនៅម៉ោង12ថ្ងៃត្រង់នៅក្នុងរដ្ឋធានី Washington គេរំពឹងថានឹងមានមនុស្សចូលរួមប្រមាណ1លាននាក់ប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump កាលពីថ្ងៃព្រហស្បតិ៍បានចុះហត្ថលេខាលើឯកសារកំណត់យកពន្ធថ្មីលើទំនិញនាំចូលពីប្រទេសចិនដែលមានតម្លៃប្រមាណ60,000,000 ដុល្លារដែលការនេះនឹងបង្កឲ្យមានសង្គ្រាមពាណិជ្ជកម្មយ៉ាងឆាប់រហ័សជាមួយនឹងរដ្ឋាភិបាលទីក្រុងប៉េកាំងកម្មវិធីផ្សាយរបស់ VOA នៅពេលព្រឹកនេះចាប់តែត្រឹមនេះសូមអស់លោកអ្នករងចាំស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមគេហទំព័រយើងខ្មែរ .voanews.com ហើយនៅពេលយប់សូមអស់លោកអ្នករងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទី